អូនណាដូចមានអារម្មណ៍ឃ្លានអីដល់ហើយតោះទៅរកស៊ីអីហ៎ អូនដូចមានអារម្មណ៍ឃ្លានដែរតើ រៀងឃ្លានបាយហ៎ តោះចូលឡានទៅចឹង មើលគេទៅញ៉ាំអីមើល តោះអូនឥឡូវយើងទៅញ៉ាំអីនៅណា ញ៉ាំអីក៏បានដែរអូនតាមដបង យើងគួរញ៉ាំអីណា អញ្ចឹងយើងមិនណាស៊ុបដល់ អី ទៅកន្លែងស៊ុប តំណងតែស៊ុប ញ៉ាំស៊ុបទេអូនខ្លាចឡើងគីឡូ ថាញ៉ាំអីក៏បានដល់ពេលពូទៅញ៉ាំស៊ុបអត់ទៅជីវិត ញ៉ាំអីក៏បានដែរអូនតាមដបង តាមដបង OK ឥឡូវអឺគ្រឿងសមុទ្រ សមុទ្រពួកនេះក៏ឆ្ងាញ់ណា បងឯងធ្វើដូចមិនដឹងអូនលាក់ស៊ីជាមួយគ្រឿងសមុទ្រញ៉ាំឲ្យវាលមាស់ពេញខ្លួន អត់លាក់ស៊ី ចឹងយើងញ៉ាំអី កើតទេ ញ៉ាំអីក៏បាន ញ៉ាំ ដែរ អីក៏បានដែរប៉ុន្តែគ្រឿងសមុទ្រលាក់ស៊ីទេបើញ៉ាំអីប្រកាសហ្នឹងហ៎ហ៎ គោឡើងភ្នំ អឺហើយមើលគោឡើងភ្នំ ញ៉ាំគោឡើងភ្នំអូយសាច់អាំងថយផ្សែងមកស្អុយក្បាលខ្ញុំកក់សក់ សក់ទៀតគេដោយសារអីវាហុយ ចឡើងចង់ស៊ីអីប្រកាសចុះ ញ៉ាំអីក៏បានដែរ តាមតាមពេលនិយាយទៅអត់ ញ៉ាំអីក៏បានដែរដល់ពេល តាមសង តើឥឡូវ តែជំរឿសមួយទៀត បុកលហុងទៅ បុកលហុងណា បុកល ទៅខំ ហុង មិនដឹងចុះណា អូយស្អុយប្រហុកហើយញ៉ាំឲ្យឡើងមុនទៀត ទៀត ឥឡូវបើបាក់ពេកទិញត្រីងៀតយកទៅស៊ីក្នុង នេះប្រហែលយ៉ាងហ្នឹងឯង ចឹងក៏បានដែរនេះតំណងទៅបង មិនដាច់លុយទេហី អាចឹងស៊ីចឹង ដាច់ ឡើយ លុយត្រីងៀតត្រូវ